ចេះភាសាចិនមួយពាក្យបាន10000រៀលពាក្យទី1我爱你 អូនស្រឡាញ់បង 君の虜になってしまえば ត្រឹមត្រូវផ្ទះដៃមួយ10000តើបងចង់បន្តឬអត់ បន្ត អូខេពាក្យទី2ចាំបងប្រែ អូខេ 你好 សួស្តីអត់ទេជំរាបសួរ 你好 ជំរាបសួរ 20000ផ្ទះដៃមួយទៀតតើបងចង់បន្តឬក៏អត់ បន្តទៀត ពាក្យទី3ជានពូចែ កម្ពុជា ជានពូចែ កម្ពុជា ត្រឹមត្រូវផ្ទះដៃមួយទៀតម៉ានម៉ឺនទេបង 30000 តទៀតអត់ តទៀត ហើយការវាយឈប់ តបានលុយ ឥឡូវខ្ញុំលេងតដៃឲ្យទៀតណាពាក្យបន្ទាប់ចុងក្រ ប្រទេសចិន ចុងក្រ ប្រទេសចិន ចុងក្រ ប្រទេសចិន អើយកុំវាយតែចិនអាយុម៉ាន ខ្ញុំបងណាខ្ញុំភ្លេចបាត់ហើយ ត្រឹមត្រូវបងផ្ទះដៃមួយទៀតណាតទៀតអត់ តទៀត អត់ឈប់ទេណា អត់ឈប់ទេ ពាក្យទី5មានជីអេត្រូវទេបងមានជីអានេះគេបងអានេះគេមានជី មានមានមួយណាមានមុខមែនមុខមាត់ អូចោលបាត់ហើយចោលបាត់ហើយចោលបាត់ហើយឥឡូវឲ្យអាកាសម្ដងទៀតមានជី មុខមាត់ មានជី មុខមាត់ មានជី មុខមាត់ ផ្ទះដៃមួយទៀត50000រៀល 50000រៀល អឥឡូវវាយចង់ឈប់លេងហើយ លេងតទៀត ពាក្យទី6កើជី 格局 Repeat after me 格局 កើជី 格局 កើជីអាហ្នឹងតាក់តងមកអសអស អសអស អឺ អ្នកចិត្តខាង ត្រឹមត្រូវបងខុសហ្នឹងបងប្រែមកគឺទស្សនៈ ណា ទស្សនៈអញ្ចឹង ABA ឆ្វីងពាក្យទី1 ពាក្យទី1 欢迎来到柬埔寨我爱柬埔寨 easy easy តែសំខាន់មិនអីសួរគេស្រួលអូន យើគ្នាឯង តែអ្វីក៏គ្នាឯងអនឯងធ្វើស៊ី តើឥឡូវនិយាយមក អឺចាំមើលខ្ញុំស្រឡាញ់ប្រទេសកម្ពុជាបន្តមកទៀតអាយ៉ាមកវិញកម្ពុជាសម្បូរអ្នកស្មោះណាស់ ចាស់ដៃមួយមកយ៉ាងបាទបងឆ្លោយខុសតើថ្ងៃនេះបងមកកម្មវិធីគេដែរបង កម្មវិធី ឆ្វេងយល់ពីវប្បធម៌កម្ពុជាចិន ដែលជាកម្មវិធីមួយត្រូវបានគេបង្កើតឡើងនឹងដើម្បីអាចឲ្យប្រទេសចិនជាមួយនឹងប្រទេសខ្មែរយើងគឺផ្លាស់ប្ដូរវប្បធម៌គ្នាបានសំខាន់នៅក្នុងកម្មវិធីហ្នឹងក៏មានស្តង់បង្ហាញជាច្រើនផងដែរដែលអីដែលខ្ញុំចាប់អារម្មណ៍គឺថាកូនមនុស្សយន្តមួយនេះគឺថាលយខ្លាំងមែនទែនសំខាន់នៅក្នុងកម្មវិធីហ្នឹងក៏មានដូចជាសម្លៀកបំពាក់របស់ប្រទេសចិនសម្លៀកបំពាក់របស់ខ្មែរយើងរបាំអប្សរានិងវត្ថុផ្សេងផ្សេងៗទៀតជាច្រើនអីដែលកាន់តែពិសេសគឺថាកម្មវិធីនេះគឺគេធ្វើជារៀងរាល់ឆ្នាំតែម្ដង ហើយអ្វីដែលសំខាន់មួយទៀតកម្មវិធីនេះគឺបានបង្ហាញពីវប្បធម៌របស់ខ្មែរយើងទៅឲ្យជនជាតិចិនគាត់បានឃើញដោយសារអីដោយសារតែមានក្រុមការងារខាង media ពីខាងចិនណាគាត់ថតពីសកម្មភាពជារួមនៅក្នុងកម្មវិធីនេះហើយគាត់យកទៅផុសនៅក្នុង platform របស់ចិន ចឹងមានន័យថាប្រជាជនយើងក៏បានដឹងពីវប្បធម៌ចិនហើយប្រជាជនចិនក៏នឹងបានដឹងពីវប្បធម៌ខ្មែរដូចគ្នា ចង់អរគុណអ្នកទាំងអស់គ្នាសម្រាប់ការតាមដានចង់ឃើញវីដេអូឲ្យទៀត comment ខាងក្រោម comment ខាងក្រោម ដៃពីរ